ស្សនិកជនជាទីមេត្រីសហប្រធានសហគមន៍អ្នកផលិតអំបិលកំពតកែបលោកប៊ុនបារាំងបានឲ្យដឹងថាអំបិលប្រមាណ 50,000 តោននឹងត្រូវនាំចូលពីចិនដើម្បីផ្គត់ផ្គង់ទីផ្សារកម្ពុជាខណៈដែលបច្ចុប្បន្នអំបិលនៅក្នុងស្តុកត្រៀមផ្គត់ផ្គង់មានត្រឹមតែ 30,000 តោនប៉ុណ្ណោះលោកប៊ុនបារាំងសហប្រធានសហគមន៍អ្នកផលិតអំបិលកំពតកែបបានឲ្យដឹងថានៅឆ្នាំ2019នេះកម្ពុជាត្រូវការនាំយកអំបិលប្រមាណ 50,000 តោនមកផ្គត់ផ្គង់លើទីផ្សារខណៈបច្ចុប្បន្ននេះអំបិលក្នុងស្តុកត្រៀមផ្គត់ផ្គង់មានត្រឹម 30,000 តោនប៉ុណ្ណោះថ្លែងប្រាប់បណ្ដាញព័ត៌មាន Fresh News នៅរសៀលថ្ងៃទី12ខែកក្កដាឆ្នាំ2019លោកប៊ុនបារាំងបានបញ្ជាក់យ៉ាងដូចនេះថាកម្ពុជានឹងខ្វះខាតអំបិលផ្គត់ផ្គង់ប្រមាណ 50,000 តោនព្រោះបច្ចុប្បន្នអំបិលផលិតបានត្រឹម 30,000 តោនប៉ុណ្ណោះដែល 30,000 តោននេះមិនអាចផ្គត់ផ្គង់លើទីផ្សារបានឡើយប៉ុន្តែ 50,000 តោននេះមិនប្រកាសថានាំចូលទាំងអស់នោះទេអាស្រ័យលើស្ថានភាពជាក់ស្ដែងគ្រាន់តែថាអំបិលខ្វះ 50,000 តោនក្នុងការផ្គត់ផ្គង់លោកបន្តថាសហគមន៍មិនទាន់ដឹងច្បាស់ពីការនាំចូលនោះឡើយទាល់តែមានការសម្រេចចិត្តពីក្រុមប្រឹក្សាភិបាលសម្រេចសិនទើបអាចធ្វើការនាំចូលបានបើមិនទាន់សម្រេចខាងសហគមន៍មិនអាចនាំចូលបានឡើយលោកបញ្ជាក់ថាបញ្ហាដែលធ្វើឲ្យអំបិលនៅតែមិនអាចផលិតបានដោយសារតែអាកាសធាតុនៅក្នុងខេត្តកំពតមានភ្លៀងធ្លាក់ច្រើនបើគិតទៅ3ឆ្នាំមកនេះអាកាសធាតុមិនអំណោយផលពលគឺភ្លៀងធ្លាក់ឥតឈប់ទើបធ្វើឲ្យការផលិតអំបិលមិនបាននិងតម្រូវឲ្យមានការនាំចូលដើម្បីផ្គត់ផ្គង់លើទីផ្សារលោកបញ្ជាក់បន្ថែមថាការនាំចូលអំបិលពីប្រទេសចិននេះមិនជាឥទ្ធិពលដល់ការផលិតអំបិលក្នុងស្រុកនោះឡើយដោយសារតែការនាំចូលនេះយើងធ្វើការប្រៀបធៀបគ្នាដោយបានគិតទុកជាមុនថាខ្វះអំបិលប៉ុណ្ណានាំចូលប៉ុណ្ណឹងมันបានកំណត់ថាត្រូវនាំមកទាំង 50,000 តោននោះឡើយពេលណាអំបិលកម្ពុជាផលិតបានយើងនឹងផ្អាកក្នុងការនាំចូលគ្រាន់តែចង់បញ្ជាក់ថាអំបិលដែលខ្វះគឺខ្វះ 50,000 តោនដោយអំបិលត្រូវការ 100,000 តោនក្នុងមួយឆ្នាំសម្រាប់ផ្គត់ផ្គង់លើទីផ្សារលោកឲ្យដឹងថាសហគមន៍មិនធ្វើឲ្យប៉ះពាល់ដល់ការផលិតអំបិលរបស់ប្រជាកសិករឡើយដោយការនាំចូលអំបិលនេះគ្រាន់តែជាការបំពេញបន្ថែមលោកឡាំងគឹមលែងអគ្គនាយកនៃអគ្គនាយកដ្ឋានសហគ្រាសធុនតូចនិងមធ្យមនិងសិប្បកម្មបានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Fresh News នៅរសៀលថ្ងៃទី12ខែកក្កដាឆ្នាំ2019ថាក្រសួងមិនទាន់បានទទួលដំណឹងពីបំណងនៃការនាំចូលអំបិលប្រមាណ 50,000 តោននោះទេលោកធ្លាប់បានបញ្ជាក់ថាការនាំចូលអំបិលពីបរទេសមិនមែនជាជម្រើសល្អសម្រាប់កម្ពុជាឡើយដោយក្រសួងកំពុងធ្វើការយ៉ាងយកចិត្តទុកដាក់លើការកាត់បន្ថយការពឹងផ្អែកលើអាកាសធាតុចំពោះការផលិតអំបិលសូមបញ្ជាក់ថានេះជាឆ្នាំទី3ហើយដែលកម្ពុជាប្រឈមនឹងការខ្វះខាតអំបិលពលកាលពីឆ្នាំ2008កម្ពុជាធ្លាប់ជួបបញ្ហានេះម្ដងដែរដោយឡែកក្នុងឆ្នាំ2016កម្ពុជាផលិតអំបិលបាន 140,000 តោនដែលបរិមាណនេះលើសតម្រូវការប្រើប្រាស់ជាទូទៅបរិមាណដែលផ្គត់ផ្គង់គ្រប់គ្រាន់តែ 100,000 តោនប៉ុណ្ណោះប៉ុន្តែសម្រាប់ឆ្នាំ2017និង2018វិញទិន្នផលអំបិលធ្លាក់ចុះដោយសារតែកត្តាអាកាសធាតុហើយឆ្នាំ2019នេះកម្ពុជានៅតែបន្តខ្វះខាតអំបិលនិងត្រូវតែនាំចូលអំបិលពីប្រទេសផ្សេង